បើអត់ទៅសើខ្លួនឯងទេអត់បានហ្មងត្រូវតែទៅសើខ្លួនឯងធម្មតារឿងមីរឿងអីនេះមួយគឺថាខ្ញុំ clean រាល់ថ្ងៃហ្មងហើយល្ងាចមិញហ្នឹងទៅផ្សារទៅទិញបន្លែទិញត្រីយកមកដាក់ក្នុងទូស្រាប់តែឃើញមីនឹកឃើញថាបើសិនជាបានទិញមីជាកាដូខ្លួនឯងមួយដើម្បីលើកទឹកចិត្តខ្លួនឯងអញ្ចឹងណាដោយសារតែមួយរយៈហ្នឹងគឺអត់សូវ clean មីអញ្ចឹងយើងត្រូវមានកាដូមានអីឲ្យខ្លួនឯងខ្លះពេលយើងបានធ្វើអីល្អមួយហ្នឹងហើយអញ្ចឹងសម្រាប់ចម្រួលថ្ងៃហ្នឹងខ្ញុំហូបមីហើយតិចថាខ្ញុំ clean មីបងប្អូនអត់ទេនេះគឺជាកាដូសម្រាប់ដែលខ្ញុំអត់ clean មីអញ្ចឹងខ្ញុំត្រូវតែហូបមីថ្ងៃហ្នឹង គាត់ថាមីថ្ងៃនេះព្រៀងពិសេសមានពងមាន់មានឈីសមានលខ្ទឹមហើយរឿងមីនេះមួយបើសិនជាបានហូបជាមួយលខ្ទឹមឆ្ងាញ់ណាស់បងប្អូនបើសិនជាបងប្អូនអត់ទាន់សាកទេអាចសាកបានហើយមកថ្ងៃនេះមិនមែនមកបរៀនទេបងប្អូនខ្ញុំគិតថារឿងធ្វើមីនេះមួយសម្រាប់កូនក្មេងក៏ចេះដែរដូចខ្ញុំចឹងចេះឆុងមីគឺមុនគេហ្មង សារតែវាឆ្ងាញ់ហើយវាងាយស្រួលអញ្ចឹងថ្ងៃនេះខ្ញុំចង់មកចែកម្លែកលើខ្លះខ្លះដែលធ្វើឲ្យខ្លួនឯងសប្បាយចិត្តហើយខ្ញុំខ្លួនឯងនេះក៏កំពុងតែអនុវត្តដែរហើយខ្ញុំជឿថាមនុស្សយើងភាគច្រើនពេលយើងធ្វើអីខុសហើយគឺយើងអត់សូវអត់ឱនឲ្យខ្លួនឯងទេត្រូវអត់អញ្ចឹងទីមួយពេលយើងធ្វើអីខុសយើងត្រូវតែអត់ទោសឲ្យខ្លួនឯងហើយយើងរៀនសូត្រតាមកំហុសយើងហើយទីពីរកុំប្រៀបធៀបខ្លួនឯងជាមួយអ្នកដទៃបើទៅរឿងប្រៀបធៀបខ្លួនឯងជាមួយអ្នកដទៃហ្នឹងមិនមែនលេងសើចទេបងប្អូនយើងធ្វើឲ្យខ្លួនឯងចំណែនមានចិត្តមួយចំណែនហើយចិត្តយើងអត់ស្នុកទេយើងចំណែនគេយើងវាថាដូចមានអារម្មណ៍ថាកុហលកាហាយក្នុងខ្លួនណាអញ្ចឹងបានបើសិនជាអាចយើងកុំប្រៀបធៀបខ្លួនឯងជាមួយអ្នកដទៃយើងមានអីយើងសប្បាយចិត្តមួយខ្លួនឯងដែលកំពុងតែមាននឹងទៅហើយទី3នេះក៏សំខាន់ដែរខ្ញុំចែកម្លែកបទពិសោធន៍ខ្ញុំផ្ទាល់ហ្មងខ្ញុំតាំងពីតូចដល់ធំប៉ុណ្ណឹងគឺខ្ញុំរើសមែនតើរឿងមិត្តភាពមួយចូលចិត្តចំណាយពេលជាមួយអ្នកណាដែលគាត់គិតវិជ្ជមានល្អហើយពួកគាត់ positive គាត់ចេះលើកទឹកចិត្តហើយពួកគាត់អត់បង្អាប់យើងហើយពេលយើងចំណាយពេលជាមួយពួកគាត់ពួកគាត់គិតវិជ្ជមានពួកគាត់លើកទឹកចិត្តយើងធ្វើឲ្យយើងមាន confidence ជាងមុនហើយយើងជឿជាក់លើខ្លួនឯងទៀតបើមិនជឿសារបងប្អូនមើលមិត្តភ័ក្តិយើងមើលមនុស្សជុំវិញខ្លួនថាគួររាប់អានអត់គួរមិនរាប់អានអត់ហើយទី4ពេលយើងជោគជ័យអីមួយតិចក៏ដោយច្រើនក៏ដោយយើងត្រូវតែសរសើរខ្លួនឯងដើម្បីលើកទឹកចិត្តខ្លួនឯង5ធ្វើលំហាត់ប្រាណគេងបានគ្រប់គ្រាន់និងតាំងសមាធិទី6យើងរៀនចែករំលែកខ្លះខ្ញុំមិនដឹងបងប្អូនមិនទេប៉ុន្តែសម្រាប់ខ្ញុំពេលខ្ញុំចែករំលែកអីមួយទៅអ្នកដទៃគឺខ្ញុំសប្បាយចិត្តប៉ុន្តែយើងចែករំលែកយើងមើលតាមស្ថានភាពដែរចឹងណាបាទទី7នេះគឺខ្ញុំឃើញផ្ទាល់ភ្នែកហ្មងមនុស្សជុំវិញខ្លួនខ្ញុំច្រើនដែលគាត់ស្ដាប់ចម្រៀងនិងមើលរឿងពិសេសរឿងអ្នកចិត្តខាងយើងហ្មងខ្ញុំធ្លាប់មើលដែរខ្ញុំអនុវត្តខ្លួនឯងខ្ញុំសាកគឺធ្វើខ្ញុំអត់សប្បាយចិត្តមានការចំណែនមានច្រើនក្នុងនឹងនិយាយទៅ drama ច្រើនតែជាអាចយើងជៀសវាងកុំមើលរឿងអ្នកចិត្តខាងយើងមើលរឿងអីដែលធ្វើឲ្យយើងគិតវិជ្ជមានវិញហើយចម្រៀងដូចគ្នាយើងស្ដាប់បទណាដែលធ្វើឲ្យយើងសប្បាយចិត្តស្ដាប់បទរៀង sad ខ្លាំងពេកដោយសារតែពេលយើងស្ដាប់ហ្នឹងគឺយើងផ្ដោតអារម្មណ៍ដល់អញ្ចឹងទៅអារម្មណ៍យើងពេលយើងស្ដាប់បទ sad គឺអារម្មណ៍យើងចាប់ផ្ដើមវាដុនដាបតាមនឹងជឿថាបងប្អូនគិតថារឿងនេះតូចតាចប៉ុន្តែបើសិនជាយើងគិតឲ្យដល់ទៅអាតូចតាចហ្នឹងដែលយើងធ្វើរាល់ថ្ងៃវាអាចប៉ះពាល់ផ្លូវអារម្មណ៍យើងបានវយសំលេងនេះខ្ញុំមិនដឹងថាខ្ញុំដល់លេខណាហើយខ្ញុំគិតថាលេខ7ឬមួយលេខ8អញ្ចឹងខ្ញុំទៅលេខ8មកហើយទី8អនុវត្តការដឹងគុណទៅហៅគេឲ្យអីតិចតួចក៏ដោយយើងចេះអរគុណគេអញ្ចឹងសម្រាប់វីដេអូហ្នឹងមានតែប៉ុណ្្នឹងទេសង្ឃឹមថាវីដេអូនេះអាចជួយដល់បងប្អូនបានខ្លះខ្លះbye bye.